សំណួរមួយដែលខាងបងប្អូនដែលគាត់ស្គាល់ខ្ញុំគាត់សួរថាហេតុអីបានជាខ្ញុំចាយពេលចាយកម្លាំងចាយបញ្ញាគាត់ត្រាចេញជាសភុពីព្រោះគាត់ឃើញខ្ញុំសរសេរសភុបាន4ក្បាលដែលសភុនោះមិនមែនជាការរៀបរៀងហើយក៏មិនមែនជាការបកប្រែហើយមិនមែនជាការសម្រប្រែសម្រួលទេគឺជាការសរសេរចេញអំពីបទពិសោធន៍របស់ខ្ញុំតែម្ដងគឺបទពិសោធន៍តាក់ទងទៅនឹងអ្វីដែលខ្ញុំបានធ្វើកន្លងមកខ្ញុំផ្ដល់ហេតុផលទៅគាត់ថាហេតុផលទី1ពីព្រោះខ្ញុំយល់ថាតម្លៃនៃជីវិតរបស់យើងយើងរស់នៅត្រូវធ្វើការបន្សល់ទុកបាទហើយខ្ញុំគិតថាបន្សល់ទុកដែលល្អបំផុតគឺបន្សល់ទុកនៅអ្វីដែលយើងបានឆ្លងកាត់ដែលយើងផ្ដល់ជាចំណេះដឹងយើងផ្ដល់ជាជំនាញដែលយើងផ្ដល់ជាបទពិសោធន៍ដែលយើងផ្ដល់ជាមេរៀនជីវិតដែលយើងបានក្រេបជញ្ជក់កាលដែលយើងនៅនេះវត្តមាននេះបាទអាហ្នឹងធំទី1ទី2ខ្ញុំឃើញថាមិនសូវជាមានអ្នកដែលគាត់អើពើទៅលើការសរសេរការចងក្រងការអីដែលពីអ្វីដែលគាត់បាននេះទេអ្វីដែលគាត់បានឆ្លងកាត់ទេមិនមែនថាខ្ញុំចេះជាងគេឬក៏ខ្ញុំនឹងមានបទពិសោធន៍ច្រើនជាងគេឬក៏អីទេក៏ប៉ុន្តែមានអ្នកខ្លះគាត់មានបទពិសោធន៍គាត់ឆ្លងកាត់គាត់ខាតបងគាត់ទទួលបានលទ្ធផលវិជ្ជមានគាត់អីដែរក៏ប៉ុន្តែត្រូវចងចាំថានៅក្នុងការសរសេរមួយមួយដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងថាវាត្រូវការឆ្លងកាត់បទពិសោធន៍នៃការសរសេរសមត្ថភាពនៃការសរសេរពេលវេលាចាយពេលគិតពេលកម្លាំងកាយអីផ្សេងផ្សេងហើយនឹងមួយទៀតគឺបេះដូងក្នុងការចែកលែកទៅឲ្យគេដើម្បីគេជុលពីព្រោះថាបើសិនជាយើងមិនមានបំណងក្នុងការចែកទេយើងអត់អាចសរសេរទេពីព្រោះសរសេររឿងដែលយើងមានហើយនៅក្នុងរឿងដែលយើងមានការពិតអ្នកណាក៏ភាគច្រើននៅក្នុងដំណើរនៃជីវិតជួបគ្រប់តែគ្នាហ្នឹងបាទហើយអ្នកខ្លះគាត់មានរឿងរ៉ាវជូរចត់អីជាងខ្ញុំទៅទៀតអាហ្នឹងហេតុផលទី2ដែលសារតែខ្ញុំមើលឃើញថាមិនសូវជាមានអ្នកហៅពើក្នុងការសរសេរទី3គឺសំខាន់ហ្នឹងហ្មងគឺខ្ញុំអប់សុខពីព្រោះថាពេលដែលអប់សុខខ្ញុំមិនដឹងធ្វើអីអញ្ចឹងខ្ញុំចេះតែរកមធ្យោបាយជាងការបើមានកណ្ដាស់ទៅចេះសេទៅបើមានកុំព្យូទ័រហ្នឹងចេះសេទៅបាទអាហ្នឹងវាជាគេហៅថាជាការញៀននៅក្នុងការសរសេរមួយដោយសារតែខ្ញុំដាំជាប់អាទម្លាប់វិជ្ជមានហ្នឹងនៅក្នុងចិត្តមួយអញ្ចឹងអាចិត្តហ្នឹងឲ្យតែតនេបន្តិចរឿងរ៉ាវអីបន្តិចតែជួបខ្ញុំកត់ត្រាទៅអាហ្នឹងហេតុផលទី3ហេតុផលទី4គឺខ្ញុំហ្វឹកហាត់ខួរក្បាលដើម្បីឲ្យខួរក្បាលហ្នឹងវាដើរល្អតែចាំថានៅពេលដែលយើងសរសេរខួរក្បាលយើងវាគិតនៅរឿងរ៉ាវដែលយើងបានធ្លាប់ជួបហើយពជាមកដៃយើងបើកាន់ប៊ិចយើងសរសេរទៅហើយបើសិនជាកុំព្យូទ័រយើងវាយអញ្ចឹងទៅបាទ
ចឹងហើយបានខ្ញុំប្រាប់ទៀតថាបើតាសេព្រោះតែគិតថារឿងលុយថានឹងទៅធ្វើ business ធ្វើអីអីលក់បានលុយបានកាក់អីច្រើននៅក្នុងបច្ចុប្បន្នអីតាសេមិនចាញ់ទេពីព្រោះថាត្រូវការពេលត្រូវការអត់ធ្មត់ណាពេលខ្លះចាយពេលក្នុងការសរសេរយើងអត់បានទៅធ្វើអីទេបាទអញ្ចឹងហើយខ្ញុំសរុបមកវិញថាហេតុអីបានជាខ្ញុំត្រូវការចាយពេលចាយកម្លាំងចាយបញ្ញាកត់ត្រាដើម្បីចេញជាសភៅព្រោះសភៅខ្ញុំឥឡូវនេះខ្ញុំសរសេរបានដល់ទៅ3ក្បាលហើយទី1គឺក្បាច់គូជេបានលៀបទី2ជោគជ័យមិនធ្លាក់ពីលើមេឃទី3គឺអភិវឌ្ឍគំនិតលើ3ដោះហើយនឹងមួយទៀតនេះចំនួនអ្នកខ្ញុំឆ្លងកាត់បាទអញ្ចឹងសភៅទាំង4ក្បាលនេះខ្ញុំចាយពេលចាយកម្លាំងចាយលុយចាយកាក់ព្រោះពេលខ្លះទៅមួយក្បាលមួយក្បាលអេឌីតក្នុងការសរសេរពេលខ្លះមិនសូវពិបាកឯងក៏មិនដែលពិបាកជាងគេគឺអីអត់ឯងគឺរៀបចំអា layout របស់វាហើយក៏មើលអក្ការៈវរុតបាទអញ្ចឹងជាសរុបមកវិញនៅក្នុងការសរសេរសភៅខ្ញុំឆ្លើយតបមាន4ហេតុផលហ្នឹងតែប៉ុណ្ណឹងបាទអរគុណច្រើន